ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចាសដែលមានចំណងជើងថាចាសសមាជិកសភាអាមេរិកដាក់សម្ពាធ Facebook ជុំវិញការចែករំលែកទិន្នន័យជាមួយចិនចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនជួយចុច Subscribe អ្នកមួយផងណាចាសចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានដូចខាងក្រោមចាសបរទេសក្រុមហ៊ុនបណ្ដាញសង្គម Facebook តាមសេចក្តីរាយការណ៍នៅថ្ងៃពុធសប្ដាហ៍នេះបានប្រឈមមុខនឹងការរិះគន់ពីសមាជិកសភាអាមេរិកមកពីសាធារណរដ្ឋនិងបកប្រជាធិបតេយ្យចាសដែលបានទាមទារឲ្យក្រុមហ៊ុន Facebook គួរតែពិចារណាឲ្យដិតដាល់ខ្លាំងឡើងអំពីទិន្នន័យដែលខ្លួនបានចែករំលែកជាមួយក្រុមហ៊ុនចិនចំនួន4ចាសយោងតាមកាសែត Reuters បានចេញផ្សាយនៅថ្ងៃទី7ខែឧសភាឆ្នាំ2018បានឲ្យដឹងថាការរិះគន់ទ្វេភាគីនេះបានឆ្លុះបញ្ចាំងឲ្យឃើញនូវការខឹងសម្បារក្នុងសភាអាមេរិកស្ដីពីវិធីដែល Facebook ការពារភាពឯកជនរបស់មនុស្សជាង2000លាននាក់ចាសដែលប្រើប្រាស់សេវាកម្មរបស់ក្រុមហ៊ុននៅទូទាំងពិភពលោកចាសគូបញ្ជាក់ថាក្រុមហ៊ុន Facebook បាននិយាយថាកុងត្រាជាមួយក្រុមហ៊ុនផលិតទូរស័ព្ទ Smartphone Huawei Technology Co Ltd ចាសនិងក្រុមហ៊ុនចិនផ្សេងទៀតគឺជាការអនុវត្តឧស្សាហកម្មស្តង់ដារនិងចាំបាច់ដើម្បីធ្វើឲ្យប្រកាសថាប្រជាជនដែលទិញឧបករណ៍អេឡិចត្រូនិកផ្លូវការចូលទៅកាន់សេវាកម្ម Facebook រួចរាល់ហើយចាសចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដាននូវព័ត៌មានមួយនេះផងដែរចាស